ไอ้เนี่ยจริงด้วยจิตคอพิทอมได้หืมอ้าวอดนี่รู้ขอเวียบใบปัญญาฮะไอ้ย่าผู้สมจำเล็กไว้ไอ้เนี่ยអាឡាដាអាយអាយតតទៅនឹងគ្រូអាយច្រើនសៀតបែបនេះហ៎បងប្រុសអាឡានេះវាបាយបញ្ញាវិញហ៎បងប្រុសអាចិញអាយហាត់ចេះដៃយ៉ាទីរបស់អ្នកគ្រូពីងកាន់ខ្ញុំការប្រឹងប្រែងរបស់យើងមិនអត់ប្រយោជន៍ទេត្រែអេបងស្រីនាងតគេទៀតហើយហ៎អត់ទេខ្ញុំអត់មានមែនណាបងប្រុសខ្ញុំអាចធ្វើសាកសីសៀតដៃយ៉ាទីដែលជីហាត់ថ្ងៃនេះគឺហាត់ត្រូវមែនប្រសើរខ្លាំងណាត្រូវហើយគួរស្ដាយបងមើលមិនឃើញនោះទេយើងមើលឃើញមែនតើវាយ៉ាងម៉េចនិយាយរួមពួកឯងបាត់បង់យើងទេបងប្រុសបងប្រុសអូទីប្រាំទីបំផុតឲ្យជីញអាលកមុខនេះគឺបែកបញ្ញាហើយវិជាគុណគេរីចម្រើនបើសិនជានៅចឹងនោះតែគួរតែស្ងប់ចិត្តហើយអាសត្វចម្លែកទាំង5សមានថាអត់បញ្ចេញសម្លេងយើងមិនដឹងមែនទេអឺបងប្រាំមិនក៏បងនឹងថាពួកខ្ញុំបងមើលមិនឃើញផងហ្នឹងអើយនិយាយប្រាប់ទីរួយបងប្អូនចាំឆ្នាំហើយពួកឯងគ្រាន់តែលើកកន្ទុយឡើងយើងដឹងថាពួកឯងនឹងចង់ធ្វើស្អីទៅហើយពួកឯងសមានថាអ្វីដែលខ្ញុំមើលមិនឃើញតែចិត្តរបស់យើងគឺមើលឃើញច្បាស់ណាស់ដូច្នេះទៅថាអាជីងឬចម្រើនឬអត់ហើយខ្ញុំមានជួយគេឬក៏អត់នោះបងក៏តែដឹងច្បាស់នៅក្នុងចិត្តរបស់បងហើយបងប្រុសក៏ធ្វើពុតជាខឹងទេការពិតគឺគាត់សប្បាយចិត្តជាងពួកយើងទៅទៀតនេះគឺហៅថាមិនពិតគឺដូចជាពិតមកច្រើនមែនមិនមិនគ្រប់ផងទី5ទៀតគឺសម្លេងមិនល្អរត់លឿនដូចនាងគាត់ដូចអណ្ដាតភ្លើងនេះជាសេះញើឈាមក្នុងពេលដំណើរមកដល់នេះខ្សែច្រើនឆ្នាំមកនេះអ្នកដែលសប្បាយចិត្តជាងគេគឺបងទី3អើយមែនទេហ្នឹងហើយនៅជាមួយនឹងសេះរាល់ថ្ងៃហើយបងទី3រហស្សនាងទេវតាសេះមិនស្លាញ់ស្រីទេតែស្លាញ់សេះហ្នឹងចំតើឯងមីក្រូហ្វូនទី3មិនអាចបង្ក្រាបបានចឹងអូទី3ឯងប្រឹងធ្វើអីឯងមិនប្រកាសចំណេះទំនងទេសេរីហ្វូនទី3មិនអាចបង្ក្រាបបានក្មេងឆ្លាតនោះអាចមានគ្រោះថ្នាក់ដល់ទេនោះឲ្យអាឡត់នេះរងទុកខ្លះទៅហេយ៉ាអាឡត់នេះខ្លាំងជាងខ្ញុំហ៎
្មេងឆ្លាតវិជាបង្វឹកសេះនេះអាចឆ្លាតជាងខ្ញុំទៅទៀតហ៎អខ្ញុំថ្ងៃក្រោយសេះនេះវាលែងតម្លាក់ឯងទៀតហើយតើហេតុអីទៅហេលោកគ្រូមិនក៏ចាញ់ឈាមតើមិនខ្ញុំបានធ្វើវារបួសហ៎ឆាប់ជួយវាផងទៅវាលែងជាមួយឯងយូរដល់ម្លឹងអាចថាវាមិនបាច់យើទេសេះញើឈាមញើដល់ហូរចេញវាគឺពណ៌ក្រហមសេះញើឈាមជាសត្វទេពនៃធម៌មនុស្សឥឡូវឯងគ្រប់គ្រងហើយបង្ក្រាបបានថ្ងៃក្រោយឯងគឺជាម្ចាស់វាហើយអេវិជានេះមិនមែនខ្ញុំមករៀនទេអឺលោកគ្រូលោកគ្រូកុំលេងអីប្រាប់យើតាមត្រង់មកក្រៅពីពួកយើងនោះនៅមាននរណាជាគ្រូឯងទៀតលោកគ្រូជាពៀនអ្នកណាស្គាល់គ្រូជើងពៀនខ្ញុំថាកំឡុងធៀបឯងនេះអ្នកណាជាអ្នកបរិយឯងទៅអ្វីគឺកំឡុងធៀបទៅអាជីតាមមិនដឹងថាមាននរណាម្យ៉ាងចេញពីជីវចោជីហួយរបស់ឯងទេហ៎អូតើប៉ុណ្ណឹងហាមដែលរត់នៅក្នុងខ្លួនហើយថាកំឡុងធៀតណាខ្ញុំមិនដឹងមើលពុតទៀតបើមិននិយាយទៀតខ្ញុំនឹងបំផ្លាញជាគុណឯងពីឆ្នាំមុនមានថ្ងៃមួយនោះខ្ញុំហាត់គុណមិនប្រកែធ្វើនៅគ្រូខាងដល់យំក្រោយមកខ្ញុំជួយលយុនិងហូឆឹងទៅហាត់គុណនៅលើភ្នំពួកខ្ញុំបានឃើញត្រីសមួយគូហើយពួកបងឯងរឿងអត់សំខាន់មិនបាច់និយាយឯងអឺក្រៅមកនៅលើភ្នំខ្ញុំបានជួបនឹងអ្នកខ្លាំងពូកែម្នាក់គាត់បង្រៀនខ្ញុំពីរបៀបស្រូបដង្ហើមចេញដង្ហើមចូលហើយបង្រៀនខ្ញុំពីរបៀបដេកពីមុនខ្ញុំចេះតែដេកមិនលក់រាល់យប់គឺខ្ញុំយកសពអាក្រក់ក្រោយពីគេបង្រៀនខ្ញុំហើយរាល់យប់គឺខ្ញុំតែងតែដេកស្រួលដូច្នេះខ្ញុំក៏ហាត់តាមគេទៅហ៎ពិតជាចំណេញដល់ភ្លីភ្លើមែនហ៎ឲ្យហាត់វិជ្ជាទេបហើយនៅមិនដឹងខ្លួនទៀតអានាអញ្ចឹងថ្ងៃក្រោយខ្ញុំឲ្យហាត់វិជ្ជានេះទៀតទេអាយល្ងងមែនគ្រូទាំងឡាយមានតែសបាយចិត្តជួឯងហេអ្នកពូកែនោះចេះរបៀបបង្រៀនឯងពេលនេះកំឡុងធៀតឯងខ្លាំងជាងគ្រូទាំងឡាយទៅត្រូវហើយអ្នកណាប្រៀបកំឡុងធៀតឯងជួនពូកែនោះចេះតែមិនព្រមប្រាប់ខ្ញុំគាត់ថាវិជ្ជាគុណគ្រូទាំងឡាយមិនអន់ជាងគាត់ទេដូច្នេះគាត់មិនអាចបង្រៀនវិជ្ជាគុណឲ្យខ្ញុំហើយក៏មិនជាគ្រូខ្ញុំគាត់ថែមទាំងឲ្យខ្ញុំសន្យានឹងគាត់ថាដៃខាត់មិនឲ្យខ្ញុំប្រាប់ពីសមាជិករូបរាងគាត់ទេនិយាយរួមអ្វីក៏ខ្ញុំអាចនិយាយបានដែរហើយអីធ្វើឲ្យយើងរមាស់ចិត្តខ្លាំងណាស់ប្រាប់ខ្ញុំមកអ្នកខ្លាំងគូជិះណាបើមិននិយាយនឹងវាយអេងលោកគ្រូវាយខ្ញុំក៏ខ្ញុំមិនអាចនិយាយបានដែរហ៊ុយអេងណែបងទី3ថាចូលរឿងថ្ងៃនេះឯងក៏ប្រាប់អ្នកណាទាំងអស់ដឹងទេហើយបើសិនជាឯងមិននិយាយប្រាប់អ្នកខ្លាំងក៏មិនដឹងថាឯងធ្លាប់ប្រាប់យើងដែរឬទេហ៎ណែណែតាំងខ្ញុំឲ្យឡើងភ្នំទៀតទេហើយយ៉ាងឯងនេះពិតជាងងមែនខ្ញុំនិយាយឲ្យកុំប្រាប់អ្នកណាឲ្យសោះហើយក៏មានន័យថាឯងអាចឡើងភ្នំបានទៀតដែរហើយគ្រូទាំងឡាយមិនប្រកាន់នឹងឯងទេហ៎ខ្ញុំដឹងហើយលោកគ្រូទី2ខ្ញុំលើអ្នកម៉ែគាត់ថាបីដាក់ដូចជាពួកយើងអញ្ចឹងគឺជាសេះជាមួយគ្នាបន្ទាប់មកក៏រៀបការប៉ុន្មានណាហ៎ប្រកាសហើយគ្រូសាណាក៏អញ្ចឹងដែរប្រពន្ធមុននឹងរៀបការគឺជិះសេះលេងជាមួយនឹងប្តីបន្ទាប់មកក៏រៀបការជាមួយគ្នាទៅអូហើយល្ងងមែនតើដឹងថាខ្ញុំចង់និយាយពីអ្វីទេដឹង
នេះថាគ្រប់គ្រួសារណាក៏ដោយចុះមុនពេលរៀបការគឺតាំងជាសេះនេះជាប្រពៃណីរបស់ម៉ុងហ្គោលហើយខ្ញុំគ្មានកំណត់អញ្ចឹងទេគឺខ្ញុំចង់ថាតើលោកចូលចិត្តខ្ញុំឬក៏អត់អូត្រៃពេលណាទៅប្រាប់ម្ចាស់មកវិញលោករងចាំគាត់ត្រឡប់មកវិញដូចខ្ញុំដែរមានការពិភាក្សាជាមួយត្រង់ណាខ្ញុំក៏មិនដឹងដែរគាត់ចេះតែចេញទៅខាងក្រៅធ្វើសង្គ្រាមខ្ញុំក៏ចង់ឲ្យគាត់ឆាប់ត្រឡប់មកវិញខ្ញុំប្រាប់នាងណាខ្ញុំមកធ្វើលើអន្តាននៅពេលចូលឆ្នាំគឺញ៉ាំបាយជាមួយគ្នាមួយពេលគេនៅធ្វើសង្គ្រាមជាមួយនឹងព្រះអង្គម្ចាស់ខ្ញុំក៏ខានបានជួបនឹងគេតែម្ដងទៅការប៉ះនយោយោដល់ម្លឹងទៅហើយលោកនៅដល់ឈួរលីអន្តាឯងត្រៃប៉ុន្តែលោកដឹងទេគេក៏ជាប្រុសណាខ្ញុំប្រកាសជាដឹងមិនអញ្ចឹងលោកជាប្រុសហើយមិនក៏យកចិត្តទុកដាក់នឹងប្រុសដូចគ្នាប្រុសគួរតែយកចិត្តទុកដាក់នឹងរឿងរបស់មនុស្សស្រីទៅត្រូវហេកូនប្រុសការពិតគួរយកចិត្តទុកដាក់នឹងរឿងមនុស្សប្រុសមនុស្សស្រីទៅគួរយកចិត្តទុកដាក់នឹងមនុស្សស្រីបើមិនអញ្ចឹងទេមិនក៏នឹងយកចិត្តទុកដាក់រឿងខ្ញុំនឹងធ្វើលើស្អីគេលោកទុកខ្ញុំជាមនុស្សប្រុសហេអាយ៉ាយាយតបីនេះអត់ប្រកាន់ច្រើនទេខ្ញុំបានទុកអ្នកទាំងពីរគឺជាមិត្តល្អរបស់ខ្ញុំហើយអីលោកឲ្យស្លាប់ខ្ញុំឲ្យលោកឲ្យស្លាប់ខ្ញុំគឺជាស្រីទេខ្ញុំជាស្រីទេខ្ញុំស្រីណាវ៉ៃគេអញ្ចឹងទេលោកកបាយខ្ញុំលោកត្រូវចាំមកច្បាស់ថាខ្ញុំជាស្រីខ្ញុំមិនធ្វើជាមិត្តរបស់លោករហូតខ្ញុំលែងរវល់ជាមួយលោកហើយពីកំណត់មកគួរជីងដូចជាល្ងងណោះមកគិតទៅអ្នកប្រកែកនោះមិនគួរពេញចិត្តនឹងគេទេណាអ្នកខ្លាំងនេះគួរតែជាមិត្តភក្តិយើងមិត្តភក្តិឬសត្រូវអ្នកណាចិត្តល្អដល់ម្លឹងយើងប្រលូកនៅក្នុងពិភពគុនរាប់សិបឆ្នាំតើសត្រូវអាចតិចជាងមិត្តភក្តិទេក្រៅពីគំនុំតើនៅមានអ្វីទៀតជំរុញឲ្យមនុស្សម្នាក់នៅតំបន់ដោរងាហើយបង្ហាត់វិជ្ជាគុណមនុស្សល្ងងម្នាក់នេះគេតែគិតមកសម្លេងបងប្រុសក៏មានហេតុផលដែរប្រហែលជាលើកនេះអាចជិញមើលមនុស្សខុសហើយហើយប្រហែលជារងគ្រោះថ្នាក់នៅមិនដឹងទៀតបើជ្រុលសត្រូវនៅងងឹតយើងនៅភ្លឺសង្ឃចាប់សត្រូវនៅងងឹតយើងក៏នៅងងឹតដែរយ៉ាងម៉េចហើយស្ថានការណ៍អាចជីងឡើងភ្នំហើយវាជាសម្រាប់ខ្លួនរបស់ក្មេងឆ្លាតនេះប្រកែកជំពូកយើងទៀតដេញតោមយ៉ាងម៉េចហើយសម្រាប់ខ្លួនមិនប្រកែកកម្លាំងធាតមិនគ្រប់គ្រាន់ឡើងទៅយ៉ាងម៉េចទៅហើយល្ងងមែនខ្ញុំនៅបងទី2សាកមើលសិនហុយអីអីអីតតុលគិតយ៉ាងម៉េចប្រាវុតអាឡើទៅតតុលតែណាត់បាត់ហើយឬក៏គេដឹងថាយើងតាមដានគេហើយបញ្ឆោតខ្លាចេញពីភ្នំមិនអាចទេច
ជនទី1នៅក្នុងលោកនេះគឺមិនអាចឆ្លៀសវៃដល់ម្លឹងនោះទេចឹងតាមដានទៅតែគេបោកទី2មិនឆាប់ផងខ្ញុំស្មានខមមែនបិសាច់នោះគឺខ្ជិលគួចជីងមកទីបំណុលពីយើងមិនឆៅផឹងដឹងថាគួចជីងជាកូនសិស្សរបស់យើងដូច្នេះទៅមិនឆៅផឹងបង្ហាត់វិជាគុណដល់គីពីដំបូងគ្រាន់តែបង្រៀនគួចជីងពីវិជាសាមញ្ញកំឡុងធៀបកុំឲ្យយើងដឹងតែប៉ុណ្ណោះបន្តមកទៀតទៅបង្ហាត់វិជាបិសាច់ដល់គួចជីងខ្ជិលគួចជីងមកសម្លាប់យើងដើម្បីសងសឹកគុណនំដែលយើងសម្លាប់ប្តីរបស់គេបាទសេចក្តីអរគុណជិញនៃជាមួយស្រីបិសាចនោះមែនទោះជាប្រកួត18ឆ្នាំនេះចាញ់ក៏ដោយក៏ខ្ញុំត្រូវតែបំផ្លាញជាគុណទេជ័យស្មៅជីកទាំងរឹសសម្រាប់ចោលលោកពូអាចារ្យណែមើលនេះតើមើលឆាហ្វឹងមើលកំឡុងមរៀមលឿននេះព្រញ្ញាំឆ្អឹងសឈៀវអ៊ីងមិនឆៅហ្វងគឺហាត់បានសម្រេចហើយបើមានអាចបូរួមទាំងអ្នកខ្លាំងទាំង6នៅជាងណានរួមទាំងខ្ញុំពិបាកនឹងទប់ទល់គេណាស់គេប្រកាសជំរុញគ្រូខ្ញុំសងសឹកឥឡូវខ្ញុំទៅប្រាប់គាត់សិនប្រុសមើលអ្នកបាញ់ហូបគេដាក់នៅខាងក្រៅឯណោះឬក៏ឥតនោះវានៅខាងក្រៅលួចស្ដាប់យើងនិយាយគ្នាតើវាអាចទៅប្រាប់ស្រីបិសាចនោះទេលោកគ្រូលោកគ្រូមិននៅលើភ្នំគឺខ្ញុំទៅមកបីម៉ែត្របងប្រុសខ្ញុំនៅតែមិនដាច់ចិត្តបងស្រីចេះតែចិត្តទន់មកថ្ងៃនេះឯងមិនព្រមប្រាប់ថាអ្នកណាបង្ហាត់កម្លាំងធៀបដល់ឯងក៏មិនទោសថាគ្រូគ្មានធម៌មិនទោគាត់នៅខាងក្រៅអឺគេហ៊ានមករកយើងហើយអ្នកទាំងអស់គ្នាឈប់សិនគាត់ជាអ្នកបង្ហាត់កម្លាំងធៀបដល់ខ្ញុំអឺតើលោកអាចារ្យឈ្មោះអីដែរខ្ញុំគេតានយ៉ាងជឿនៅបាក់ឈិនចិនឈ្មោះម៉ាអ៊ីតើពិតគឺលោកអាចារ្យម៉ាអ៊ីនៅបាក់ឈិនចិនទេសូមគោរពសូមគោរពហើយការពិតលោកគឺកូនសិស្សធំរបស់ហ្វាំងយ៉ាងហ្វាំងដែលគេហៅថាចុងយ៉ាងថាងនោះឯងសូមគោរពបានយ៉ាងចឹងសៀវឈូជីគឺត្រូវហៅលោកជាសិស្សច្បងទៀតហើយហ៎មែនទេហ៎លោកពូអាចារ្យការពិតលោកខ្លាំងដល់ម្លឹងហ៎លោកអាចារ្យមកពីចម្ងាយឬក៏ពាក់ព័ន្ធនឹងរឿងសិស្សប្អូនលោកប្រកួតជាមួយពួកខ្ញុំក្នុងរយៈពេល18ឆ្នាំខ្ញុំតែងតែដាស់តឿនគេរឿងដែលគេភ្នាក់គ្នាជាមួយនឹងអ្នកទាំងអស់គ្នាប្រាប់គេឲ្យចុះចាញ់តែម្ដងតែគេមិនព្រមសោះហើយគេនៅតែចង់ឈ្នះទៀតហើយអ្នកបុះកាពិតគួរតែមានចិត្តស្ងប់ស្ងាត់មិនគួរមានចិត្តចង់ចាញ់ឈ្នះអញ្ចឹងទេខ្ញុំអាចដឹងតាមរយៈជើងភីងថាគួកជីងមិនចេះរបៀបហាត់កម្លាំងធៀត
ហើយលិថាអ្នកខ្លានទាំង7សុទ្ធតែជាអ្នកស្នេហាយុទ្ធធរហើយសិស្សប្អូនរបស់ខ្ញុំអាចយកឈ្នះដោយសំឡងកូនសិស្សលោកក៏ជាអ្នកស្មោះត្រង់ហើយស្លូតបូតដូច្នេះហើយទើបខ្ញុំមករៀនវិជ្ជាកម្លាំងធាតខ្លះដល់គេអញ្ចឹងប្រហែលជាអាចមានប្រយោជន៍ចំពោះគេហើយទឹកចិត្តលោកអាចារ្យពួកខ្ញុំដឹងគុណខ្លាំងណាស់អ្នកស្លាហានខើគួសំពីហើយតែបងខ្ញុំគិតថាបងរៀនគួចេញ2ឆ្នាំបន្ទាប់មកក៏ដាស់ហើយគ្រប់ទិសទីតែមិននឹកស្មានថាមិនឆាងផងនោះស្រាប់តែបង្ហាញខ្លួនបង្ខំឲ្យខ្ញុំមកទីនេះលើកនេះខ្ញុំមកពិភាក្សាជាមួយអ្នកទាំង6គឺចំពោះរឿងនេះហើយណាអោះត្រេះទៅហើយមិនខ្ញុំបញ្ញាប់ត្រឡប់មកវិញគឺចង់ប្រាប់លោកគ្រូទាំងឡាយថានៅលើភ្នំខ្ញុំបានឃើញមិនឆាងផងនោះហើយជិញអមមិញគ្រូយល់ច្រឡំលើឯងហើយយល់ច្រឡំឯងហើយហើយដូចទៅហើយយើងស្មានថាឯងទៅហាត់គុណពីស្រីបិសាចមិនឆៅផងនោះស្ទើរតែសម្លាប់សិស្សចោលហើយប្រដាក់ជីវិតឯងថែមទៀតខ្ញុំនៅជាមួយលោកគ្រូទាំង6តាំងពីតូចលោកទាំង6ដូចជាពុកម្ដាយទី2របស់ខ្ញុំខ្ញុំដាច់ខាតគឺមិនធ្វើអំពើក្បត់លោកគ្រូទេអាក្មេងឆ្លាតលោកគ្រូទី3លោកគ្រូទី6ចាំខ្ញុំជួយឯងមិនមិនទេទឹកគឺកិច្ចការរបស់ខ្ញុំតើខ្ញុំធ្វើខ្លួនឯងចុះអាយតើយើងជួយឯងទៅអញ្ចឹងពួកយើងគឺអាចស្ងប់ចិត្តបន្តិចណ៎អ្នកគ្រូមិនសមជាមនុស្សទេនៅជាមួយឯងយូរដល់ម្លឹងហើយនៅមិនជឿជាក់លើឯងទេអាចិញឯងជេរគ្រូទាំងឡាយទៅមិនបានទេគ្មានសិស្សណាជេរគ្រូទេពីដើមមកគឺគ្រូជេរសិស្សអាយ៉ាអ្នកគ្រូថ្ងៃនេះទាំងអស់គ្នាយ៉ាងម៉េចនឹងមិនខំម្នាក់ៗដូចជាចម្លែកម្ល៉េះហើយមិនដឹងស្មានថាយើងធ្វើគ្រូគេអាចិត20ឆ្នាំថ្ងៃនេះបែរជាឲ្យកូនសិស្សអប់រំទៅវិញណាអឺអ្នកស្លូតបូតជ្រើសរើសការជឿជាក់មិនជ្រើសរើសការសង្ស័យទីអាក្មេងឆ្លាតសន្យាអ្នកគ្រូថ្ងៃក្រោយកុំប្រែប្រួលដឹងទេបាទខ្ញុំដឹងហើយអេលោកគ្រូក្រែងថាអត់ប្រែប្រួលទេតាមការអង្កេតខ្ញុំនឹងគួចិញអាចដឹងថាទូបីជាប្រមូលកម្លាំងទាំងអស់គ្នាមកតតទល់នឹងមិនឆៅវឹងគឺមានតែរបួសទាំងសងខាងគំនុំបងទី5ត្រូវតែសងសាខ្ញុំនៅឃើញមជ្ឈបាយដែលល្អទាំងសងខាងនោះគឺបន្ទាបគេឈ្មោះអ្នកក្លាហានទាំង6សិនអឺនិយាយឲ្យលំអិតបន្តិចទៅមើលគាត់ទៅរៀនខ្លួនខ្លាំងណាស់សូមអស់លោកកុំបន្ទោសខ្ញុំអីណាបូករួមជាមួយអ្នកខ្ញុំអ្នកក្លាហានទាំង6គឺល្មម7អ្នកហើយតែកូនទាំង7នៅឈានជិននៅក្នុងពិភពគុណក៏ល្បីណាស់ដែរគឺមិនធម្មតាទេលោកចង់និយាយថាឆ្លៀតពេលភ្នែកមិនឆៅហ្វឹងមើលមិនឃើញឲ្យយើងខ្លាចមិនឡំជាកូនទាំង7ឈានជិនណែនៅលើវាខ្សាច់អ្នកណាជាវិជាដល់ពូកែដល់ម្លឹងអ្នកគ្រប់គ្រងបាក់ឈានជិនម៉ាអ៊ីមកឆាប់ផងស្រីបីសាច់គ្មានចិត្តធោះមានសម្រាប់មនុស្សរស់មកហាត់គុណផងឈូជីខ្ញុំមិនលើកលែងឲ្យនាងទេការពិតគឺកូនទាំង7ឈានចិត្តណាមកឆាប់ផងឆាប់ហើយឈិនឈិនផងចេញមកទូជាជនពិឃាតចោលខ្មៅរួមដៃក៏មិនមានចិត្តដៃគូកូនទាំង7ឈានជិនណា
ជន់ពិឃាតខ្យល់ខ្មៅឥឡូវសល់តែខ្ញុំម្នាក់ឯងទេអាចោមសៀតនោះ10ឆ្នាំមុនត្រូវជន់ចម្លែកជាងណានទាំង7សម្លាប់ចោលទៅហើយយើងនឹងសម្លាប់អ្នកនៅសេះសល់ទាំង6ទៀតដើម្បីសងសឹកឲ្យប្តីរបស់យើងសើបអូនឥឡូវមិនឆាងវឹងឲ្យកោតែម្នាក់ឯងអាងគ្នាច្រើនឈ្នះគេគឺមិនស័ក្តិសមនឹងគេឈ្មោះយើងទេវាខ្សាច់គ្មានមនុស្សទោះជាអ្នកទាំង7រួមដៃគ្នាវាយខ្ញុំម្នាក់ក៏មិនត្រូវឲ្យអ្នកគុណនិយមសាច់ចំអកឲ្យដែរចូលមកហ៎ពូឆាងក្នុងចំណោមកូនឈៀនជិនទាំង7មិនក៏មានសម្លេងខ្វែងបែបនេះជិះពេញបញ្ញាតើអាយឈៀនណាខ្ញុំគឺកូនសាអាចារ្យឆាងយុនឈ្មោះអ៊ីងជិះពេញសាច់បងមិនឆៅផងធ្វើអាក្រក់ច្រើនណាឥឡូវឃើញគេនៅតាមម្នាក់ឯងបាក់ឈៀនចិនមានចិត្តសណ្ដោះប៉ុណ្ណេះឲ្យតែគេយល់ព្រមកសាងខ្លួនយើងនឹងទុកជីវិតជូនគេសាផុនអាចមានចិត្តស្លូតបូតតែកុំចាញ់បោកស្រីបិសាចនេះមិនឆៅផងអូសេនិយាយត្រូវណាស់ប្រហែលឆ្នាំនេះឯងរស់នៅដែលរីករាយស្ត្រីដែលគ្មានទីបង្អែកគ្រាន់តែរស់នៅក្នុងគំនុំរាល់ថ្ងៃពឹងលើការហាត់គុណសម្រាប់មនុស្សតើនាងអាចធ្វើបែបនេះធ្វើឲ្យប្តីនាងរស់ឡើងវិញបានទេមិនចាំវងគ្រូខ្ញុំនឹងម្ចាស់កោះផ្កាពេះគ្រូរបស់នាងជាមិត្តល្អនឹងគ្នាថ្ងៃនេះយើងយកដល់នាងពីកាភ្នែកទាំងគូហើយឯកោទៀតបើនាងអាចភ្ញាក់រលឹកមិនសម្លាប់អ្នកគ្មានទោះពេកទៀតកុំតាមរករឿងអ្នកក្លាហានទាំង6ជាងណានោះគឺលោកអាចារ្យម៉ាលោកធ្វើការសម្រោះសម្រួលតើមានន័យថាម៉េចទៅមានភាពលិចលង់គឺមានការប្រៀបធៀបបើចិត្តដូចជាភ្លើងមានន័យថាត្រូវមានទឹកត្រជាក់មកក្រាបចិត្តភ្លើងហើយហាត់វិជាស្ងប់ចិត្តហាត់បានសម្រេចទើបមានលទ្ធផលល្អប្រសើរនាងចង់លើរៀនវិជាកម្លាំងធៀបផ្នែកអាចារ្យអរគុណលោកអាចារ្យម៉ាថ្ងៃនេះទុកថាយើងវាយស្មើដៃគ្នាទៅចុះមិនឆៅហ្វឹងនាងបកក្រោយវិញទៅឥឡូវនេះគឺមិនទាន់យឺពេលទេត្រឡប់ទៅសុំទោសលោកគ្រូរបស់នាងឲ្យធ្វើជាមនុស្សថ្មីវិញទៅគ្រូហ៎តើលោកគ្រូខ្ញុំអាចទទួលខ្ញុំជាសិស្សក្បត់ដែរឬទេហូចេញហូចេញហូចេញដល់ខ្លួនឡើងហូចេញអើអូអូមកមកទៅខ្ញុំនៅទីនេះហូចេញតែមិនរេកាឡាទៅមិនករេត្រូវមិនចាំងផងចាប់ទៅអូខ្ញុំនៅឃើញហើយខ្ញុំទៅជ្រោះភ្នំរកលោកតបស្រីម្នាក់នោះចាប់ខ្ញុំទៅអោះឥឡូវឡើងទៅយើងឆាប់ទៅវិញទៅធូអូលីបានប្រាប់បេដាខ្ញុំពីរឿងដែលយើងបានឃើញចាំអូហើឥឡូវនេះបេដាខ្ញុំមិនជឿទេហើយខ្ញាល់ខ្លាំងណាស់ចង់សម្លាប់គេចោលម្យ៉ាងទៀតឥឡូវនេះដំណឹងលេចលឺទៅខាងក្រៅហើយរឿងនេះកាន់តែធំហើយណាយើងឆាប់ត្រឡប់ទៅវិញទៅអូលោកគ្រូខ្ញុំអាចឹងឆាប់ទៅចុះទៅយើងសម្លាញ់បីត្បិតថាធូលីជាកូនរបស់លោកតែគេមានចេតនាវាយខ្ញុំឲ្យរបួសហើយចោទថាខ្ញុំក្បត់នឹងមង្គលនេះជាអតិពលរបស់ទេពរបស់យើងតើវានេះជុំចិត្តយើងគួរដោះស្រាយយ៉ាងម៉េចសម្លាប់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 គួរតែសម្លាប់ទៅណាប្រុងប្រយ័ត្ន
ឈូលីធ្វើបាត់តខតែមកដល់ថ្នាក់ស្លាប់ទេលោកពូយកយល់ដល់គេក្មេងមិនយល់ការគេក្មេងកំណត់អញ្ចឹងទេលើកលែងឲ្យប្អូនប្រុសខ្ញុំទៅចាំមហើរូបកំណត់នឹងជន់ចិត្តជិញតាតតនឹងអូនយិនហើខ្ញុំបានឃើញតបភ្នែកមានមួយកេះគឺដែលគេទទួលគឺជាផតាំងផតាំងរកឃើញហើយឬនៅសម្លាប់ចោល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 ចាំមកឆៃប្រមជាយីមកហើយប្រមជាទូលមកគុំមិនចូលចិត្តចាំគេទេខ្ញុំក៏មិនចូលចិត្តចាំគេដែរប៉ុន្តែសំខាន់លើនណាត្រូវការនណាជាងអកុំតែខ្ញុំប្រាប់យុទ្ធសាស្ត្រឆាមមួយជិននៅផ្លូវតាត់ធ្វើដំណើរជនជាតិជិញចង់ឈ្នះសង្គ្រាមតាងីដែរទេជ័យជំនះពិតប្រាកដវាត្រូវឈ្នះសេនាប្រមុខគេធ្វើឲ្យគេបាក់ទ័ពបើមិនមែនត្រូវធៀមមួយជិនដឹងពីយុទ្ធសាស្ត្រយើងក៏យើងមិនចាញ់ប្រៀបគេធ្វើគេដកទ័ពដោយសុវត្ថិភាពយើងមិនទាន់ឈានដល់ការជោគជ័យរបស់យើងទេមានតែបន្ទោសពលលោកដែលមិនអាចប្រៀបជាមួយនឹងធៀមមួយជិនត្រូវហើយធៀមមួយជិនគឺជាដៃគូពិតប្រាកដប៉ុន្តែអូជីតែមានបំណងអ្វីទៅឯងមកបង្កើតខ្ញុំគឺដោយសារតែឯងស្រឡាញ់ហួយជីងចង់រៀបរៀងហួយជីងរៀបការជាមួយនឹងទូសើកូនប្រុសយើងលោកយាយស្អីបេដាមានរឿងបែបនេះដែរហើយលើនេះមិនមែនជាពេលនិយាយនោះនេះទេខ្ញុំណាស់ខាត់រៀបការជាមួយកូនមនុស្សអាក្រក់នេះទេកុំសង្ឃឹមថាខ្ញុំរៀបការឲ្យសោះអ្នកដែលខ្ញុំស្រឡាញ់គឺកូនជីងមកជាតិនេះក្រៅពីគេខ្ញុំមិនយល់អ្នកណាទាំងអស់បើចង់បានខ្ញុំរៀបការក៏ខ្ញុំស្លាប់អាជីងយើងសួរអីដោយសារតែស្លាញ់ហួជីងទើបមានចេតនាមកបង្កាច់ចាមោះហើយប្រុសម្ចាស់ខ្ញុំមិនណាគិតទៅរឿងចောက်បានប្រពន្ធទេខ្ញុំចាំមើលថែម្ដងខ្ញុំមួយជីវិតគ្មានការអនុញ្ញាតពីម្ដងខ្ញុំទេគឺខ្ញុំមិនរៀបការជាមួយនារីណាឡើយខ្ញុំទុកហួជីងដូចជាធូលីអញ្ចឹងជាមិនល្អរបស់ខ្ញុំប្រុសម្ចាស់សម្លេងគោះជីងខ្ញុំគឺជាពាក្យពិតខ្ញុំអាចសបជួនបានសម្លេងនេះជាសម្លេងរបស់គេតម្រែឯងឬក៏ដោយសារតែសម្លេងរបស់គេចង់បំផ្លាញមិត្តភាពរបស់យើងលខោននេះគួរតែបញ្ចប់ហើយហេហ៎អាយ៉ាបើមិនចង់ឲ្យគេដឹងនោះលុត្រាក់តែកុំប្រព្រឹត្តពួកឯងធ្វើអញ្ចឹងអាចធ្វើឲ្យយើងស៊ើបដឹងពីការពិតអើគួរស្លាប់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 មិនបើទៅមោះហើមេទាំងអស់នេះឲ្យព្រមទាំងមនុស្សក្នុងមតិរបស់ឯងហើយចង់បកស្រាយយ៉ាងម៉េចគេមកជិនខ្ញុំអាចនិយាយទៀតបានទេសំឡាញ់ចាប់មុខនេះជាលើកជើងក្រោយហើយដែលយើងហៅឲ្យថាសំឡាញ់នោះអ្នកឈ្នះគឺជាស្ដេចថ្ងៃនេះយើងដោះស្រាយអាស្រ័យបាច់ទៅជុំសំឡាញ់
មួយអាចចាំមកសៀមមិនដឹងល្អអាក្រក់ហេតុប្រឆាំងនឹងខ្មោចទៅលេលឿងដែលជាកូនចាស់ស្ដីប្រជុំនេះផងហីកុំតែអាចចម្លែកទាំង6បំផ្លាញកិច្ចការរបស់យើងស្មារតីអាចធ្វើបានទៅមានអីខ្លាំងយើងមិនខ្លាចទេយើងចង់ប្រយុទ្ធជាមួយវាខ្លាំងណាស់ស្មារតីវាអស់ចាយចុះចុះមានអីចាំបានតើវាជាគុណអលិតនេះវាមានការរីចម្រើនទេហ៎លោកគ្រូចូលចូលបានเห็นดันสันที่บึ้ยอาจิงนសូមស្វាគមន៍សូមស្វាគមន៍មកអញ្ជើញអង្គុយបាទជីញអង្គុយដែរទៅអរប្រគុណថ្ងៃនេះខ្ញុំជើញអ្នកទាំងពីរមកពិភាក្សាកិច្ចការសំខាន់មួយណាហើយអាជីញនេះណាគេមានចិត្តទៀងត្រង់ហើយស្លូតបូតខ្លាំងណាស់ហើយក៏ក្លាហានដែរគេធ្លាប់សាងគុណសម្បត្តិដ៏ធំជាច្រើនដល់ខ្ញុំដូច្នេះហើយខ្ញុំបានឲ្យកំបិតមាសទៅគេ
ហើយលើកនេះអ្វីដែលខ្ញុំចង់ឲ្យគេគឺមានតម្លៃជាងនេះទៅទៀតព្រះអង្គម្ចាស់តាំងពីតូចមកម្ដាយទូលបង្គំបង្រៀនទូលបង្គំធ្វើអំពើល្អមិនទាមទារការតបស្នងអ្វីទេមើលចុះអ្នកទាំងអស់គ្នាឮច្បាស់ហើយឬនៅខ្ញុំចូលចិត្តចរិតរបស់គេអញ្ចឹងអាចញ៉ាយើងចង់លើកហួរជីងដែលយើងស្រឡាញ់បំផុតឲ្យទៅឯងឯងត្រូវធ្វើជាកូនប្រសារបស់យើងឮទេកូនជីងកូនជីងមិនក៏មិនអរប្រគុណព្រះបិតាអេអាជីងរឿងនេះនឹងមិនទាន់ដឹងច្បាស់ទេឯងមិនអាចព្រមនឹងព្រះអម្ចាស់បានឡើយអរប្រគុណប៉ុន្តែពួកខ្ញុំម្ចាស់មិនអាចធ្វើជាមនុស្សគ្មានគុណធម៌ទេមកនេះថាមិនទៅអ្នកតាពីចង់បដិសេធនឹងយើងមែនទេព្រះអម្ចាស់ធ្វើត្បិតលីភីងខ្ញុំជាស្រីមែនតែគឺចេះគោរពពាក្យសច្ចៈ18ឆ្នាំមុនប្តីខ្ញុំម្ចាស់បានស្បត់ជាមួយនឹងលោកប្អូនយ៉ាងថាបើគ្រួសារទាំងពីរសុទ្ធតែកើតកូនប្រុសរាប់អានគ្នាជាបងប្អូនធរបើស្រីម្នាក់ប្រុសម្នាក់ត្រូវធ្វើជាប្តីប្រពន្ធសភាពក្រោយមកទៀតពួកខ្ញុំបែកពីគ្រួសារយ៉ាងឥឡូវបើមិនទាន់ដឹងដំណឹងគ្រួសារយ៉ាងគឺមិនអាចទទួលព្រះទេដ៏ល្អរបស់ព្រះអម្ចាស់បានឡើយអ្នកបងយល់ការបែបនេះគឺធ្វើឲ្យខ្ញុំស្ងាច់សរសើរអ្នកបងណាប៉ុន្តែអ្នកបងធ្វើរឿងមង្គលការអាចជិញអ្នកបងកំព្រួយអីកូនគ្រួសារយ៉ាងនោះបង្កើតមកគឺជាកូនប្រុសទេលោកគ្រូជូមិនបានជាលោកដឹងមិត្តភ័ក្ដិនៅភូមិភាគកណ្ដាលផ្ញើសម្បត្តិមករកឃើញកូនគ្រួសារយ៉ាងហើយមិនយ៉ាងទៀតសង្ឃឹមថាពេលដែលអាចជិញអាយុ18ឆ្នាំគឺនាំអាចជិញទៅជាងណានដើម្បីជួបគ្រួសារយ៉ាងហើយក៏ឆ្លៀតប្រកួតវិជាគុណភិក្ខីឮថាគ្រួសារយ៉ាងមានកូនស្រងតកូលគឺខ្ញុំអស់ចិត្តហើយអ្នកបងដំបូងពួកខ្ញុំគិតថាប្រហែលថ្ងៃទៀតទើបមកពិភាក្សារឿងនេះទី1គឺអាចបញ្ចប់ការណាត់18ឆ្នាំរបស់ពួកខ្ញុំទី2គឺអាចឲ្យអាចជិញទៅរកសត្រូវឈ្មោះទួនធានទើដើម្បីសងសឹកគំនុំឪពុកដូច្នេះហើយសូមឲ្យព្រះអង្គម្ចាស់អធិស្ឋានហើយសម្រេចនៅគោលបំណងរបស់ពួកទូបង្គំនិងអ្នកបងផងតិចចុះអូក៏ពិតគឺអញ្ចឹងទេអឺឥឡូវជាចុះអាចិញយើងឲ្យមាន20ដំឡើងទៅពួកអៃសិនដើម្បីធ្វើជាប្រាក់កម្រៃចាំអ្នកទាំងអស់គ្នាទៅដល់ភូមិភាគកណ្ដាលដោះស្រាយកិច្ចការទាំងអស់នោះឲ្យឆាប់ត្រឡប់មកវិញមង្គលការនេះរងចាំអ្នកទាំងអស់គ្នាអរគុណព្រះអម្ចាស់គឺគេមនុស្ស9មនុស្សគឺសត្រូវឯងត្រូវចាំឲ្យច្បាស់ណាជីងលើកនេះក្រៅពីសងសឹកសំខាន់បំផុតគឺត្រូវទទួលស្គាល់កូនគ្រួសារយ៉ាងម៉ែនៅចាំបានថាគេឈ្មោះយ៉ាងខាងរយៈពេលយូរបែបនេះមិនដឹងថាឥឡូវគ្រួសារយ៉ាងយ៉ាងម៉េចទៅហើយទេប្អូនសិយុសុខភាពខ្សោយណាស់ប្រកាសជាត្រូវរងទុកលំបាកខ្លាំងហើយអាជីងលើកនេះពេលប្រកួតនឹងយ៉ាងខាងឯងត្រូវតែបន្ធូរដៃឲ្យគេកុំធ្វើឲ្យគេរបួសឯងជាបងប្រុសរបស់គេត្រូវចេះស្រឡាញ់និងចេះការពារគេផងដឹងទេណាម៉ែខ្ញុំដឹងហើយម៉ែកុំបារម្ភអីអាបានហេហើយសេះសម្លាញ់រៀបចំរួយអស់ហើយទៅសម្លាញ់គាត់ជិញសម្លាញ់ទៅលើលោកគ្រូថ្ងៃនេះមិនក៏មើលតែឯងដូចជាទ្រាំម្ល៉េះមិនសមខ្ញុំបានប្រាប់ឯងហើយតាទ្របគឺមិនឲ្យគេឃើញក្រោយមកខ្ញុំនៅឃើញមជ្ឈបាយមួយគឺយកប្រាក់កាក់មកចងជាប់ចង្កេះហេអាណាពូស្រីអ
អូអស់មកហើយទៅជាវត្ថុទឹកអីហ្នឹងគឺធាតបងទី5ខ្ញុំត្រូវយកទៅជាងណាមបញ្ចុះនៅស្រុកកំណើតអេកូនជីងលោកទៅជាងណាមអាចយល់ព្រមនឹងខ្ញុំរឿងបីបានទេអឺតានាងចង់ខ្ញុំយល់ព្រមរឿងអីទៀតហើយអូមែនទេមែនទេយកមិញខ្ញុំត្រឡប់ទៅវិញខ្ញុំគិតរួចហើយណាខ្ញុំធ្វើថងកណាត់3នេះលោកត្រូវយល់ព្រមតាមរឿងនៅក្នុងរឿងនេះណាទី1ក្រោយពេលលោកចេញទៅមិនអាចបោកដំត្រង់ជាមួយស្រីផ្សេងទី2មិនអាចឲ្យស្រីផ្សេងប៉ះពាល់លោកទោះជាវាយបែបនេះក៏មិនបានដែរឬទេទី3ពេលដែលលោកនិយាយជាមួយស្រីផ្សេងគឺមិនអាចចិត្តជាងកំលៀតនេះបានទេដឹងទេណែបន្តមកទៀតណារាល់ព្រឹកណាក្រោកឡើងត្រូវនឹកដល់ខ្ញុំគ្រប់កិច្ចការត្រូវគិតដល់អារម្មណ៍របស់ខ្ញុំជាមុនតើបានទេនាងឲ្យថងកណាត់3មកខ្ញុំតែនាងនិយាយកិច្ចការ5ណាអញ្ចឹងលោកមិនព្រមធ្វើជូនខ្ញុំទេខ្ញុំហើយជាញារៀនដាក់ចិត្តនៅក្នុងពោះទៅណាហ៎ឃើញទេអាជីនេះគឺដូចជាអ្នកល្ងងណាស់មិននឹងអាចនៅស្គាល់ស្រីផ្សេងទៅមនុស្សបែបនេះបើជ្រុលគឺមិនព្រមបើមិនចឹងគឺលះបង់ទាំងជីវិតបើគេស្រឡាញ់ស្រីម្នាក់គឺស្រឡាញ់មែនទែនគ្រូថ្នអើយអូជីងឯងមិនអាចគិតតែពីខ្លួនឯងទេណាអត់ត្រូវហើយហើយចោះរឿងមិញភិញពឹងពីឯងនោះអូត្រូវហើយកូនជីងនេះគឺរបស់មិញភិញពឹងឲ្យខ្ញុំបកគោលជន់លោកហេមិនក៏មិនឃើញអ្នកបងមកអាគ្នាឆ្លាតតើអ្នកបងមិនសេះស្រួលខ្លួនម៉ែទេម៉ែខ្ញុំគឺតាំងតាំងអញ្ចឹងគាត់ចេះតែមិនចង់ឲ្យខ្ញុំឃើញគាត់យំអោះបានហើយតោះពួកយើងចេញដំណើរទៅអោះតោះតោះគាត់ចេញឆាប់ត្រឡប់មកវិញលីអើយកុំភ្លេចនឹកខ្ញុំណាចុះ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 មិនបានទេខ្ញុំត្រូវធ្វើការខ្ញុំត្រូវប្រឹងប្រែងធ្វើការទើបខ្ញុំមិននឹកនាដល់វាកុំញ៉ាំអាហារផ្ដេសផ្ដាសណាម៉ែខ្ញុំដឹងហើយលោកគ្រូមកតាមនេះទីនេះសិនតែពីរជាន់អញ្ចឹងម៉ាអឺម៉ាអឺខ្ញុំខ្ញុំចង់មកវិញអើយមកដល់វិញហើយម៉ាអូកុំលោះណាកុំលោះណារុំកុំលោះណាខ្ញុំខានខ្ញុំស្ដាប់សំឡេងស្រុកកំណើតហេចុះវ៉ាអានោះមានទៀនគឺខ្លឹមតែតែមាននៅក្នុងស្រុកកំណើតរបស់យើងណាអឺបើនំប៉ោនេះតូចពេកហើយលោកគ្រូឥឡូវយកទៅដាក់នៅកន្លែងណាទៀតនំប៉ោនេះតូចពេកដាក់ម្សៅមិនគ្រប់ទេរោគសៀកទៀងត្រង់តិចទៅបាទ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 យីមួយម៉ែអត់ចាំត្រូវផឹកវាពីឲ្យទៅហើយខ្ញុំចង់ខ្លែងកពឹសហើយនៅមាត់បាត់ទៀតផងបានបានខ្ញុំដល់ផ្សារមើលតម្លៃសិនណាឡោឡោអាយ៉ាខ្ញុំត្រូវកាត់ខោអាវនេះអាយ៉ាផៃស្ទើស្លាប់ទៅហើយអេមើលនេះស្អាតទេស្អាតខ្ញុំត្រូវទៅដើរមើលកន្លែងចាស់ស្ដាប់ចម្រៀងមើលផ្កាហ៎ហ៎បបប្រុសយើងទៅជាមួយគ្នាទៅមកខ្ញុំទៅណាអើឯង
ឯងឯងដើរលេខខ្លួនឯងទៅសុំជឿខ្ញុំទៅកុំអាចអត់សុខលោកគ្រូមានគេធ្វើបបឯងប្រាប់ទៅថាអ្នកក្លាហានទាំង6ជាងនោះអើតើខ្ញុំត្រូវទៅណាចុះស្វ័យលួយអីបានលួយ